sai phleung chep tae muay khnong no khnong srok Boribong yang hai nyap tae muay khnong trob ban akisani chap Chester teang srong dai sa tae tuse charan akisani het ka ni ban kat lang ka pi thngai ti 28 kakana ma samaing nau chumnich phum punlai khom punlai srok Boribong នគរបាលមូលដ្ឋានបាននិយាយថាម្ចាស់ផ្ទះឈ្មោះឈួនណារិនអាយុ25ឆ្នាំអំឡុងកើតហេតុម្ចាស់ផ្ទះបានយកកូនទៅព្យាបាលជំងឺនៅមន្ទីរពេទ្យប្រភពដដែលបានបន្តថាផ្ទះនោះទុស្សេសែភ្លើងហើយក៏បានកើតជាអណ្ដាតភ្លើងបណ្ដាលឲ្យឆេះយ៉ាងសន្ធោសន្ធៅតែម្ដងលោកជាងសវណ្ណរិទ្ធអធិការនគរបាលស្រុកបរិបូរបានថ្លែងថាផ្ទះខាងលើនេះមានទំហំ 5 គុណនឹង 6 ម៉ែត្រធ្វើពីឈើក្រាលរនាបឫស្សីប្រក់នឹងបាំងជញ្ជាំងសង្កសីចំណែកទ្រព្យសម្បត្តិក្នុងផ្ទះមិនច្រើនប្រមាណទេព្រោះជាគ្រួសារក្រីក្រដែរលោកថាពេលកំពុងកាត់ហេតុមានរត់តេះដឹកទឹកតាមភូមិជួយបាញ់ពលុតយ៉ាងណាក៏ដោយគ្រូអគិភ័យនេះមិនបានបណ្ដាលឲ្យរៀលដាល់ឆេះដល់ផ្ទះអ្នកដតីឬក៏រងគ្រោះដល់មនុស្សឡើយ